ព្រះសម្មាសម្ពុទ្ធលោកណែនាំឲ្យចេះគោរពគ្នារួច
nong pot sa sana ku opichie opichie ke sa tha ban ti muay ko pu tai po am pe yo ta sa tha ma chu re chie ka ta sai te ko at mai na na ya cha opichie ne na ko sa opichie ka na na ko po opichie ka yo ra ma ni sa tha ban ko sa sana ta mo ke ku pa te na ไอ้นี่คือทั้งไอ้ประวัตินากรรมนี่
ដែលភិក្ខុគ្រប់រូបអាចចូលទៅកាន់ជំនុំសង្ឃក្នុងអាវាសរបស់ខ្លួននោះទោះបីជាមានស្ថានន្តរស័កសមណស័កជាជាអីទៅដោយត្រង់នោះសមណស័កអនន្តរទុកឯកោណាហើយទៅតែខ្លួនក្នុងនាមជាភិក្ខុសាមញ្ញដូចគេអត់មានយកមុនមីខ្លួនមានយកមុនឯជាគណៈពីមុនដល់អមឯទៅចូលសាមញ្ញណាស់ឯងណាបាទបុណ្យស័ក្តិទុកឯកោទៅកាន់ជំនុំសង្ឃហ្នឹងគឺអាណៈជាភិក្ខុសាមញ្ញធម្មតាតើបកាតាតំណិតខ្លួនបន្ទាបខ្លួនឲ្យសង្ឃជួយមើលតោក្រែងសង្ឃបានឃើញបានមានបានរកាចំពោះរូបយើងណាស់យើងអត់ដឹងខ្លួនសុំឲ្យសង្ឃជួយទូលមានណែនាំប្រាប់តោកុំឲ្យតែយើងក៏តែបានធ្វើខុសយ៉ាងនេះឆ្កឹមឆ្កោងបែបនេះមិនល្អមិនប្រពៃយ៉ាងនេះឲ្យសង្ឃប្រាប់បកាតខ្លួនចឹងយ៉ាងណាកាលណាបើយើងឃើញកំហុសដែលសំប្រាប់មកអូអញ្ចឹងមែនយើងចាប់ទឹកបានមកព្រះយើងមែនបានវាបាត់បង់សតិអត់ដឹងខ្លួនយើងនឹងកែទទួលយកការដាស់តឿនបើសិនយើងកែកំហុសហ្នឹងថ្ងៃស្អែកទេណាទៅកាន់មែនយកបនចៅអតិកាចូលថ្ងៃស្អែកទេណាតាមបានសំបីតែចៅអតិកាវត្តក៏ទុកបននេះចៅអតិកាកូនអានាតែស្គាល់ពីគ្រប់សាមញ្ញអានឹងពយល់ឲ្យច្បាស់ចាស់គាត់ទៅតាមយកបានហើយគាត់ទៅតាមយកបានចាំយកបានអាឡាំដល់សម័យមួយពួកអង្គចាំព្រះប្រសាទនៅពីវត្តពុទ្ធិរាមវត្តមានចាជាពុទ្ធិមហាទិសាមហាបាសកានេះពុទ្ធិហ្នឹងនៅវត្តពុទ្ធិរាមដល់ថ្ងៃបវរណានាតែឯងពុទ្ធិរាមដែរវត្តពុទ្ធិជុំសំអាតជុំព្រះអង្គបានសាមកអស់លិះប្រកាយសំបកាសឲ្យសពទាំងអស់ដែលមានអាចជួយសម្លាញ់មើលអាតាក្នុងភាសានេះដែលកន្លងតែព្រះអង្គបានប្រព្រឹត្តអីដែលកាយវាជាចាត់ណានដែលវាអត់សមគ្រប់ហ្នឹងសំឲ្យសំមិនប្រាប់អត់នេះតែបវរមកយាយពីគូព្រះអរហន្តទាំងអស់សំណើចសសើរសម្បត្តិដែលតាមយកញាក់ផ្អើលញាក់ផ្អើលព្រះសារីបុត្រទីញាក់ផ្អើលសសើរទាំងព្រះបរមសាសនាចាយមិនដែលមានសាសនាណាលើលោកនឹងទេមកទំនាក់ខ្លួនឲ្យពួកសាមាសាគន់មើលគុណមិនដែលមានទេអត់ឆាតាអត់ទៅមួយទៅដល់ពុទ្ធសម័យព្រះសម្មាសម្ពុទ្ធនិន្នាការពីអរហមកពេញមានព្រះសម្មាសម្ពុទ្ធជាបុគ្គលពោះជាទេនៅក្នុងពុទ្ធសាសនាជាមេសាសនាទៀតព្រះអង្គបានធ្វើប្រវត្តិកម្មបើកាត់ទំនិញព្រះអង្គបន្ទាបនៅក្រមឲ្យប្រសពជាសាវកមនុស្សមកតែជាណាមកពុទ្ធសាសនាបសាសនានៅលើនេះណាព្រះសម្មាសម្ពុទ្ធនេះក៏ដែលបានផងនេះដែរតែតាមមានមកពីសមាធិនេះវិញនោះមកជាគេពតផងគេតាមតែលែងប្រការមកពីសមាធិនេះបើសិនណា
ึงดันมือหรือที่ยังนานบอกเพื่อนเพื่อนเพื่อนผมสอบมันสอบ